តែម្ដាយស្អីគេអាពាក្យតែម្ដាយរបស់អ្នកឯងហ្នឹងមិនន័យថាម៉េច comment នេះខ្ញុំដកចេញពី comment ដែលខ្ញុំ surprise របស់ញ៉ាំទៅមិត្តភក្តិខ្ញុំហើយជាគេចង់បានន័យថាអញ្ចេះទិញរបស់ឲ្យមិត្តភក្តិប៉ុន្តែអត់គិតគូរម្ដាយ comment មកហ្នឹងដូចធ្លាប់ឃើញតែភ្នែកម៉ែអញស្រោតដោយសារអញអញ្ចឹងមនុស្សអញមានខួរមិនបាច់ចាំបាច់អាណាគេមកគិតជំនួសទេម៉ែអញគាត់មិនសង្ស័យរហងៃហ្នឹងគាត់ហូបចុកបោបោជាងហែងផងមានសមត្ថភាពជួយលុយអ្នកផ្ទះនៅមានសមត្ថភាពធ្វើបន់ជំនួសម៉ែឪនៅបើថានៅទេកុំចង់វាស់ភាពកតញ្ញូខ្លួនឯងជាមួយគេម៉េចលើលោកហ្នឹងដែលចេះស្រឡាញ់ម៉ែឪមានតែខ្លួនឯងមែនបើកវងកញ្ចក់បន្តិចវាថាតែម្ដាយមិនបាច់ភ័យជំនួសម៉ែអញទេអញទើបតែទិញតរេនឲ្យគាត់ពីរជើងចិត្ត100គីឡូនេះគាត់បានចែកបងប្អូនគ្រួសារសាច់ញាតិគាត់ទៀតហើយចុះហែងឈឺចិត្តស្អិតទ្រូងម៉ែតាមពិតណាពេលធ្វើវីដេអូតែងតែមាន comment អវិជ្ជមានឯងប៉ុន្តែដោយសារតែ comment នេះតាក់តងនឹងម្ដាយម៉េចហែងចង់ពេលព្យាសាយំថាម្ដាយឯងនឹងឲ្យមានអីហូបដោយសារកូនមែនហើយបើនៅចិត្តវិញអាសាទាំងមកដាក់កដាលមុខឯងមកហើយគាត់ថាខ្លួនឯងដើរ comment គេអញ្ចឹងហើយគាត់ថាគេសប្បាយចិត្តជាមួយហ្នឹងណាអញតបទៅហើយវិញហើយអញយកវីដេអូនឹងដាក់ sponsor ទៀតកុំឲ្យខាតឃើញទេឃើញទេថាឲ្យហើយក៏អញរកលុយបានឥឡូវនេះគឺញ៉ាំជាមួយនឹងវីតាមីន peptide glow របស់ Brand Felix វីតាមីនតងសុកជាឥឡូវគឺយើងបដូរពីគ្រាប់ទៅជា peptide glow នេះវិញឯងបងប្អូនងាយស្រួលញ៉ាំងាយស្រួលក្នុងការដាក់តាមខ្លួនមែនតើហ្មងហែកញ៉ាំហែកញ៉ាំរសជាតិឆ្ងាញ់សំខាន់ជួយសាក់ជួយកញ្ចក់ធ្វើឲ្យយើងភ្លឺថ្លាពីខាងក្នុងញ៉ាំទៅដូចញ៉ាំបន្លែផ្លែឈើច្រើនមកក្នុងពេលតែមួយហ្មងណាបងប្អូនមួយវិញទៀតដែរយើងញ៉ាំជាមួយនឹង peptide glow នេះមកកញ្ចប់ស្មើញ៉ាំវីតាមីន4គ្រាប់ហើយយើងញ៉ាំមកប្រអប់ហ្នឹងស្មើញ៉ាំមកកំប៉ុងបងប្អូននិយាយទៅគឺវីតាមីនយើងគឺញ៉ាំទៅ work លឿនខ្លាំងមែនតើរបៀបកំហាប់ក្រាស់បងប្អូនដល់គ្នានិយាយទៅពេលដែលញ៉ាំបានដឹងថាកំហាប់ក្រាស់ហើយឆ្ងាញ់ហើយទទួលបានផលលឿនទៀតបងប្អូនព្រោះវីតាមីនយើង surprise មកតែក្តាមអត់ចេះសៀហ្នឹងមីនេះសាំហ្មង មែន អូអត់សៀ មួយឈុតហ្នឹង100ជាង ដល់វគ្គ surprise អូននីអ៊ីលៀងតែរៃបងប្អូនទាំងអស់គ្នាអើយនិយាយទៅមានតែអូននីជប៉ុនមានទាំង sushi មានទាំងត្រីមានទាំងសាម៉ុនអូនិយាយទៅគឺមានគ្រប់សព្វបែបយ៉ាងហ្មងណាហើយលើកមុនណាវាអត់សូវចេះញ៉ាំទេលើកហ្នឹងខ្ញុំទិញឲ្យវាញ៉ាំទៀតនិយាយទៅបរៀនវាឲ្យចេះញ៉ាំហ្មង មកហើយបងប្អូនមកហើយ surprise ហី តៃ មកតែក្តាមអត់ចេះសៀហ្នឹងមីនេះសាំហ្មង មែនបាទ លើមកអត់ចេះសៀតែញមកទៀតពូតអញមកក្តាមលើអី ទីតានេះបានហើយចេះ អូងគេដាក់បាយនេះមក អើយ ហើយដាក់អូននីមកនេះអូយអត់នេះដាក់ ស៊ីបោះគេ អូននីចឹងមកអេដាក់ចូលមាត់ទៅចូលលឿនណា សុំជលក់ មក មិនទេដាក់ចូលរង្វាត់ទៅវាដូច វាខ្វះអីមួយយ៉ាង ទៅបាត់ហ្មងយល់វាវាស្ទើអីមួយយ៉ាងតិចតួចមិនទេ អូ វាអត់ទាន់ជ្រាបហ៎ ផឹកមកនេះ អីគេ ហើយស៊ីឲ្យផឹកនឹងឆ្ងាញ់ហ្មង វាថាញ៉ាំទៅដូចខ្វះជាតិមួយយ៉ាងអញ្ចឹងមានតែយកជីនរដើម្បីបន្ថែមរសជាតិម្ហូបអាហារយើងនិយាយទៅសម្ពាធហ្មងណាយើងទិញរបស់ឲ្យគេញ៉ាំហើយតើតាបរៀនគេឲ្យធ្វើបីឲ្យបានញ៉ាំឆ្ងាញ់ទៀត ញ៉ាំមកពីណាផឹកចេញ ចឹង 1 2 3ជា អ៊ុយ ណោះ អឺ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  អឺ អា ហើយងា មានជាតិ វាការរសជាតិហ្មងណា អឺឆ្ងាញ់ អូ ឃើញហ៎តាឆ្ងាញ់ឆ្ងាញ់ហើយតែប៉ុណ្ណឹងពេលដែលញ៉ាំអាហារជប៉ុនយើងអាចរកអីមកបន្ថែមរសជាតិអាហារយើងឲ្យកាន់តែឆ្ងាញ់បានហើយម្នាក់ម្នាក់គឺញ៉ាំដៃពីរដៃបីមកបងប្អូនដល់គ្នាហើយសំខាន់មេងាយនឹងភ្លៀងផងបានជាមួយនឹងជីនរ៉ូអែមហ្មងណា ប្រៃ ថ្ងៃខ្វះ surprise អញមែនទៅទិញក្តាមឡាស្កាអញមកថ្ងៃមើលតុកក៏ខុសគេដែរអង សប្រៃផ្អកពគាចនីតអូយបងប្អូនគ្នានិយាយទៅគឺផ្អកពគានេះតំណងខ្លាំងណាស់បងប្អូនគ្នាមើលហ៎ឃើញតំណងហ៎អូយនិយាយទៅដឹងតែចនីតពេញចិត្តហ្មងដោយសារតែចនីតចូលចិត្តរបស់ផ្អាប់ដូចខ្ញុំដែរតែខ្ញុំចូលចិត្តញ៉ាំរបស់ផ្អាប់បងប្អូនហើយឥឡូវចនីតមានប៊ីប៊ីឲ្យគាត់ញ៉ាំបន្តិចចុះ ឥឡូវនេះគឺខ្ញុំកំពុងតែធ្វើការរៀបចំណាបងប្អូនទាំងអស់គ្នាគឺដាក់កៅអីដាក់អីនិយាយពីថាអែហ្មងណាជាមួយទៅពេលដែលគាត់ចូលមកគាត់ដឹងរំភើបរីករាយសប្បាយចិត្តចំពោះការ surprise មួយនេះ អញធ្វើតែហ្នឹងមិនថ្ងៃនេះអូពេលអញធ្វើទម្ងន់អញក៏ដែរហ៊ានញ៉ាំទេឥឡូវសុំញ៉ាំមួយម៉ាត់ទៅOK surprise អរមកគី ថ្ងៃខ្វះ surprise អញមែនគេសិតតែអូននេះសិតតែក្តាមអញស៊ីផ្អកពគាអូននេះញ៉ាំបានតាក្តាមហ៎ក្តាមមួយឆ្អឹង ចាតាំង surprise មកហូបមកហូបប្លែកប្លែកគ្នា surprise អ្នកតំ surprise សិតទៅផ្អកប្រហុកអកពគាស្អីនេះផ្អកពគាអញដឹងតែអញចង់អញឃ្លានអញឆាត់ក្នុងក្រុមថាអញឃ្លានអាហ្នឹងប៉ុន្តែអញមានចង់ស៊ីឥឡូវទេតើកើតហើយទៅទិញក្តារអាឡាស្កាអញមក អីបែរធ្វើក្តាមឡាស្កា ថ្ងៃ surprise អីយកថ្ងៃមើលតុកក៏ខុសគេដែរអងទៅក្រោយមិន surprise អញទេបើ surprise ចឹងចឹងនេះ surprise តែមិត្តភក្តិវាអញបងវាវាមិន surprise អញទេ surprise ក៏គៀនឆ្ងាញ់ហ្នឹង ពេលនេះគឺដល់ពេលត្រូវងូតទឹកចេញទៅក្រៅណាបងប្អូនទាំងអស់គ្នារាល់ពេលមួយទឹកខ្ញុំតែងតែដោះខ្លួនជាមួយនឹងសាប៊ូដោះខ្លួនផ្កាបាឌីនេះបងប្អូនទាំងអស់គ្នានិយាយទៅសាប៊ូនេះគឺយូរនេះខ្លាំងមែនតើហ្មងណាបងប្អូនទាំងអស់គ្នាដឹងយូរនេះកន្លែងណាអត់ចាំទៀតទៀតចាំខ្ញុំប្រាប់ថាកឈិងគេគឺតំណងប្រើណាពេលដែលយើងច្បាច់ចេញមកគឺចេញពពុះមកហ្មងបងប្អូនលក្ខណៈថាគឺមានពពុះស្រាប់ស្រាប់ហ្មងមិនបាច់ចាំបាច់ហត់ឲ្យយើងវាយពពុះអីទេជួនកាលយើងប្រើស្បៃបានចេញពពុះមែនទេឥឡូវនេះគឺមិនបាច់ក៏បានដែរទាំងអស់គ្នាគឺបាញ់កន្លែងណាគឺចេញពពុះសាប៊ូឲ្យយើងម៉ាស្សាថ្នមថ្នមលើដងខ្លួនរបស់យើងហ្មងសំខាន់សាប៊ូដុសខ្លួនផ្កាបាឌីនេះគឺជាផលិតផលថ្មីហ៎បងប្អូនក្លិនវិញគឺក្រអូបមែនតែនហ្មងអត្ថប្រយោជន៍គឺជួយផ្ដល់ក្លិនក្រអូបដល់ខ្លួនរបស់យើងកម្ចាត់ជាតិដីជាតិធូលីជាតិក្អែនៅលើខ្លួនយើងបានយ៉ាងមានប្រសិទ្ធភាពមួយវិញទៀតធ្វើឲ្យស្បែកខ្លួនយើង smooth មានសំណើមទៅអត់ឲ្យយើងស្ងួតស្បែកអត់ឲ្យយើងមានក្លិនខ្លួនណាបងប្អូនដល់គ្នាខ្លួនវិញនឹងក្រអូបហ្មងជាមួយនឹងសាប៊ូដុសខ្លួនផ្កាបាឌីរបស់យើងតោះសាកប្រើ។